ក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2026ដែរក៏បានប្រកាសបដិសេធយ៉ាងដាច់អហង្ការចំពោះការអះអាងរបស់រដ្ឋមន្ត្រីក្រសួងវប្បធម៌ថៃដែលថាប្រាសាទតាក្របីនិងតំបន់ប្រាសាទតាមាន់ស្ថិតក្នុងដែនអធិបតេយ្យភាពរបស់ប្រទេសថៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាបញ្ជាក់ថាទីតាំងប្រវត្តិសាស្ត្រអស់ទាំងនេះស្ថិតនៅក្នុងដែនអធិបតេយ្យភាពកម្ពុជាទាំងស្រុងដោយមានកំណត់ច្បាស់ក្នុងអនុសញ្ញានិងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904និង1907ដែលមានផែនទីឧបសម្ព័ន្ធភ្ជាប់ជាមួយហើយក៏ដូចគ្នាជាមួយនឹងមូលដ្ឋានផ្លូវច្បាប់ដែលតុលាការយុត្តិធម៌អន្តរជាតិ ICJ បានប្រើប្រាស់កាលពីឆ្នាំ1962ដើម្បីកាត់ក្តីសំណុំរឿងប្រាសាទព្រះវិហារនោះដែរដូច្នេះការទាមទារដោយប្រើផែនទីឯកតោភាគីដែលច្បាប់អន្តរជាតិមិនទទួលស្គាល់គ្មានតម្លៃផ្លូវច្បាប់ដែលអាចយកមកលុបលើសន្ធិសញ្ញាទ្វេភាគីបានឡើយរីឯការងារជួសជុលណាមួយដែលគ្មានការយល់ព្រមពីកម្ពុជាគឺជាការរំលោភទៅលើ MOU ឆ្នាំ2000ក៏ដូចជាមើលស្រាលទៅដល់ស្មារតីនៃកិច្ចសហប្រតិបត្តិការអាស៊ានចំណែកឯការដណ្ដើមកាន់កាប់ទីតាំងវប្បធម៌ប្រវត្តិសាស្ត្រដោយកម្លាំងយោធាត្រូវបានហាមឃាត់ដោយធម្មនុញ្ញអង្គការសហប្រជាជាតិនិងអនុសញ្ញាទីក្រុងឡាអេឆ្នាំ1954ស្ដីពីការការពារសម្បត្តិវប្បធម៌នៅក្នុងព្រឹត្តិការណ៍ជម្លោះប្រដាប់អាវុធ